จะยอมก็พอจะยอมโหลสักยานันนันเดวันจะนอนเอวันสามไม่จะยอมจะยอมจะยอมยังกันเลยอภรรยจิตาพลังเกษัยเสวตวิปภกเรปวัติอานังอาเกปาตาสมาปิเตสนาคาตาสมาคาลาสปฏิอาตาสรอติตาสกนาสมาตาจัตยาตาพระมจารัยสปัจจักนังกายกรรมังยาจามปัจจักนังปัจจักนังมโนกรรมังปณิธิเจปัจจักนาปัจจักนานิกาตวาเดลปังตัดเถมังยังខ្ញុំតាំងនាមគណៈបព្វប្រទូទៀតសូមជម្រាបជូនដល់បងប្អូនសកម្មជនពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងពិធីឆ្លងបុណ្យសង្ឃាយប្រាភ័កថ្ងៃនេះគឺយើងដឹងហើយគណៈបព្វប្រទូទៀតយើងគឺតែងតែរួមរងសាមគ្គីហើយយកព្រះអង្គព្រះបានដរតអង្គសេនុស្នាព្រះហររបស់ព្រះអង្គគឺជានិមិត្តរូបនៃការដឹកនាំរបស់ពួកយើងទី1គឺព្រះអង្គសម្តេចនរោត្តមសីហនុកសាងប្រទេសដោយសន្តិភាពពេញលេញនៅក្នុងប្រទេសពុំដែលមានកង្វល់ពីសង្គមមានបាតុភាពអាក្រក់នៅក្នុងសង្គមដោយសព្វថ្ងៃនេះទេទីពីរទៀតមិនបានសក់តែប្រជាពលរដ្ឋមន្ត្រីរាជការនិងប្រសង់និងពុទ្ធសាសនារីកចម្រើនប៉ុណ្ណោះទេគឺព្រះអង្គបានថែរក្សានៅទឹកដីជាពិសេសបរណភាពទឹកដីចិត្តតាំងពីកោះដល់ទៅចិត្តតាំងពីព្រំប្រទល់ជាមួយវៀតណាមព្រំប្រទល់ជាមួយប្រទេសថៃព្រះអង្គបានយកជោគជ័យគឺបានប្រសាទព្រះវិហារមកវិញហើយខាងពីលើនេះគឺព្រះអង្គគ្រប់គ្រងនៅតែសពតបានប្រកបទៅជោគជ័យគឺប្រទេសជាតិយើងបានដោយឯករាជ្យខាងសេដ្ឋកិច្ចឯករាជ្យខាងនយោបាយនិងឯករាជ្យខាងបរណភាពទឹកដីទៀតនេះហើយដែលប្រជាពលរដ្ឋយើងតែងតែចង់បាន